បងប្អូនអរគ្នាថ្ងៃនេះវិលមកជួបជាមួយនឹងខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូដែលបង្ហាញបងប្អូនអំពីរបៀបដាក់រូបភាពទៅលើឯកសារថាដាក់រូបភាពលើឯកសារយ៉ាងម៉េចដើម្បីឲ្យមានភាពងាយស្រួលក្នុងការរំកិលនិងរើសទីតាំងរូបភាពដាក់បានត្រឹមត្រូវអូខេតែអញ្ចឹងទៅទស្សនាបងប្អូនគ្នាឥឡូវយើងចូលកម្មវិធី Word សិនមកនេះអូខេនេះជាឯកសាររបស់ខ្ញុំឥឡូវនេះឯកសាររបស់ខ្ញុំនេះអត់ទាន់មានរូបភាពទេដូច្នេះខ្ញុំចង់បានរូបភាពមួយដាក់លើឯកសាររបស់ខ្ញុំអញ្ចឹងដើម្បីដាក់រូបភាពឥឡូវឧទាហរណ៍ខ្ញុំចង់បានរូបភាពនេះមកដាក់នៅត្រង់នេះខាងដើមអត្ថបទនេះហើយខ្ញុំចង់ឲ្យអក្សរហ្នឹងញែកចេញទៅចង់ឲ្យអក្សរហ្នឹងញែកចេញយកជាប្លង់រូបភាពអញ្ចឹងបងប្អូនគ្រាន់តែចូលពាក្យថា insert ចូល insert មកហើយយកពាក្យថា picture អ្នកនរគ្នាយក picture មកហើយនឹងបង្ហាញផ្ទាំងយើងមួយអញ្ចឹងយើងទៅរកកន្លែងដែលយើងផ្ទុករូបភាពមានន័យថាយើងផ្ទុករូបភាពនៅកន្លែងណាយើងទៅទាញយករូបភាពពីកន្លែងហ្នឹងឥឡូវរូបភាពរបស់ខ្ញុំគឺខ្ញុំផ្ទុកនៅលើ desktop អញ្ចឹងខ្ញុំចូលនៅលើ desktop desktop អធិស្ឋានបងប្អូនចូលលើហ្នឹងមកហើយទៅយករូបភាពនេះទៅជារូបភាពរបស់ខ្ញុំទីខ្ញុំយក photo edit នេះចឹងនៅលើនេះខ្ញុំមានរូបភាពច្រើនឧទាហរណ៍ខ្ញុំចង់បានរូបភាពមួយនេះខ្ញុំចង់ដាក់រូបភាពមួយហ្នឹងអញ្ចឹងខ្ញុំ select លើរូបភាពហើយខ្ញុំចុច insert អញ្ចឹងរូបភាពនេះបង្ហាញមកបង្ហាញនៅលើ select កិច្ចការរបស់យើងហើយប៉ុន្តែរូបភាពនេះយើងចង់កិលចុះក្រោមឬក៏កិលទៅណាវាពិបាកអញ្ចឹងដើម្បីឲ្យរូបភាពយើងងាយក្នុងការរំកិលបងប្អូនទៅកាលណាប្រើរូបភាពចូលមកគឺមាន format ប៉ុន្តែបើសិនជាខ្ញុំអត់ចុចលើរូបភាពទេខ្ញុំយក cursor ដាក់នៅត្រង់នេះហើយតើខ្ញុំដាក់ cursor នៅត្រង់នេះនៅលើផ្ទាំងខាងលើនេះអត់មាន format ទេប៉ុន្តែបើសិនយើងចុចលើរូបភាពនេះមានផ្ទាំង format អញ្ចឹងយើងចូលទៅលើ format ហ្នឹងចូលនៅលើ format ហ្នឹងហើយនេះជា style របស់រូបភាពមានន័យថារូបភាពយើងប៉ុណ្្នឹងឯងប៉ុន្តែយើងអាចលេខ style ទៅតាមរយៈ style ស្រាប់អូខេនេះឧទាហរណ៍ចុចលើតំណែងមកវាមាន mode នេះអូខេចង់បានស្រមោលឆ្លុះពីក្រោមចង់ទៅឲ្យរូបភាពហ្នឹងទៅជា move ឬក៏ move ទៅយើងមាន zoom cam អីចឹងទៅថារូបភាពបែបអញ្ចឹងហើយដើម្បីឲ្យរូបភាពនឹងងាយរំកិលបងប្អូនទៅយកនេះ format ហើយយើងយកពាក្យថា frame tick ចុចទៅលើពាក្យថា frame tick ហើយយកពាក្យថា in front of stick អញ្ចឹង in front of stick នេះគឺធ្វើឲ្យរូបភាពនៅពីលើអក្សរកាលណារូបភាពយើងនៅពីលើអក្សរយើងងាយក្នុងការរំកិលយើងរំកិលទៅណាក៏បានប៉ុន្តែមិញហ្នឹងគឺខ្ញុំចង់បានរូបភាពនៅត្រង់នេះប៉ុន្តែនៅចង់បាននៅត្រង់ហ្នឹងហើយខ្ញុំអត់ចង់ឲ្យអក្សរនៅពីក្រោយទេមានន័យថាដាក់ទៅបាំងបាត់ data របស់យើងបាត់ទិន្នន័យរបស់យើងអញ្ចឹងដើម្បីឲ្យអក្សរនឹងញែកចេញកន្លែងចេញពីកន្លែងហ្នឹងដើម្បីឲ្យរូបភាពចូលនៅកន្លែងហ្នឹងបានយើងត្រូវជ្រើសរើសមួយទៀតគឺ position អញ្ចឹងយើងចូល format ដដែលហើយយើងយកពាក្យថា position នេះអញ្ចឹង position ហ្នឹងយើងមានទាំងអស់ហ្នឹងគឺ9ទម្រង់អ្វីដែលខ្ញុំចង់បានមិញគឺចង់ឲ្យរូបភាពចង់ឲ្យបានរូបភាពនៅត្រង់នេះអញ្ចឹង position របស់ខ្ញុំត្រូវយកគឺមួយនេះដើម្បីអក្សររត់ចេញតែខ្ញុំចុចយកនេះអូខេអក្សររត់ចេញអក្សរអត់ទៅនៅពីក្រោយដូចមិញទៀតទេនេះខ្ញុំទាញទៅវារត់ចេញឲ្យខ្លួនឯងនៅពេលដែលយើង view ចេញ view ឯកសារមើលចុចលើនេះមកនេះអញ្ចឹងយើងបានឯកសារមួយដែលយើងចង់បានប៉ុន្តែនៅចន្លោះនេះមើលទៅយ៉ាងធំដោយសារខ្ញុំដាក់ mode ដែលមានស្រមោលឆ្លោះពីក្រោយបើសិនបើខ្ញុំអត់ដាក់ mode អញ្ចឹងទេវាអត់ space ធំអញ្ចឹងឯងឧទាហរណ៍ខ្ញុំអត់យក mode ហ្នឹងឯងខ្ញុំយក mode ផ្សេងទៀតនេះ mode មួយនេះខ្ញុំក៏ធ្វើឲ្យ flow ជាងមុនចុចមកនេះគេ space រវាងខាងស្ដាំជាមួយនឹងខាងក្រោមគឺប្រហាក់ប្រហែលគ្នារូបភាពគឺដាក់មកប៉ុន្តែមើលទៅគឺចេញតម្រង់រូបភាពអញ្ចឹងនេះគឺជារបៀបដាក់រូបភាពបើបងប្អូនណាអត់ចេះដាក់រូបភាពបើសិនជាចង់ចេះដាក់រូបភាពកុំភ្លេចចូលមកតាមដាននឹងទស្សនាទាំងអស់គ្នាបើសិនមើលវីដេអូនេះហើយយល់ថាល្អសូមកុំភ្លេចជួយចុច like ចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបន្តទៀតបាទអរគុណច្រើនសម្រាប់ការតាមដាន